الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله ថ្ងៃ នេះ យើង បន្ត មេរៀន របស់ យើង តទៅ នឹង បញ្ហា ការ ជួប ស្រោម ជើង ជា ថ្ងៃ នេះ គឺ ចូល ដល់ ចំណុច ទី 4 និយាយ អំពី រយៈ ពេល នៃ ការ ជួប យ៉ា រយៈ ពេល នៃ ការ ជួប លើ ស្បែក ជើង ភ្លប់ ចំពោះ អ្នក មូលដ្ឋាន និង អ្នក ធ្វើ ដំណើរ ដែល មិន គ្រប់ លក្ខខណ្ឌ ក្នុង ការ អនុញ្ញាត ឲ្យ សម្រេច យ៉ាង សង្ខេប ចឹង និយាយ ថា អ្នក មូលដ្ឋាន ហើយ និង អ្នក ដែល ធ្វើ ដំណើរ ប៉ុន្តែ គាត់ អត់ គ្រប់ លក្ខខណ្ឌ សម្រាប់ ដែល ច្បាប់ អនុញ្ញាត ឲ្យ គាត់ សម្រេច យ៉ាង សង្ខេប យើង មក ទេ នោះ ហុគម មាន តែ 1 អញ្ចឹង ណា គឺ រយៈ ពេល 1 ថ្ងៃ 1 យប់ ការ ប្រើ ស្រោម ជើង នេះ គឺ 1 ថ្ងៃ 1 យប់ ទេ ដល់ ឡែក សម្រាប់ អ្នក ធ្វើ ដំណើរ ដែល ច្បាប់ អនុញ្ញាត ឲ្យ សង្ខេប សាឡាត គឺ រយៈ ពេល 3 ថ្ងៃ 3 យប់ តែ យើង នឹង ដល់ មេរៀន មួយ ដែល និយាយ ថា តើ សម្រាប់ យ៉ាង កសត យមក កសត នេះ ចំងាយ ផ្លូវ ប៉ុន្មាន ដែល យើង អាច ធ្វើ បាន ដែល ឧលមា គាត់ លើក ឡើង អ៊ីនសាអល់ឡោះ យើង នឹង ជួប គ្នា នៅ មេរៀន បន្ត ទៅ ទៀត យ៉ា ព្រោះ នៅ យើង ដឹង ថា ចំណុច នេះ មាន 2 1 អ្នក ដែល នៅ មូលដ្ឋាន គឺ នៅ ផ្ទះ ហើយ អ្នក ដែល ធ្វើ ដំណើរ ប៉ុន្តែ ចិត្ត មិន ដល់ ចំនួន គីឡូ ដែល អនុញ្ញាត ឲ្យ សម្រាប់ យ៉ាង សង្ខេប ទេ ហុគម មាន តែ 1 គឺ មាន ន័យ ថា ប្រើ ស្រោម ជើង បាន ត្រឹម តែ 1 ថ្ងៃ 1 ថ្ងៃ 1 យប់ ទេ ប៉ុន្តែ បើ អ្នក ធ្វើ ដំណើរ ផ្លូវ ឆ្ងាយ ដែល គ្រប់ គីឡូ គ្រប់ លក្ខខណ្ឌ នៃ ច្បាប់ អនុញ្ញាត ឲ្យ គាត់ សម្រេច យ៉ាង សង្ខេប បាន យមក បាន មាន ន័យ ថា គាត់ អាច ប្រើ រហូត ដល់ រយៈ ពេល 3 ថ្ងៃ 3 យប់ ជាង អំណះ អំណាង គឺ ហាឌីស របស់ នាប៊ី យើង មូហាម៉ាត់ សល្លល្លាហុ អាឡៃហិ វ៉ាសាឡាម ដែល លោក អាលី គាត់ បាន និយាយ ណា សៃណា អាលី គាត់ បាន និយាយ អំពី អ្វី ដែល នាប៊ី សល្លល្លាហុ អាឡៃហិ វ៉ាសាឡាម លោក បាន ធ្វើ គឺ ក្នុង ប្រសាស មួយ ថា យ៉ាអាឡា រ៉ាស៊ូលុល្លោះ ya'ala rasulullahi khawana moy ya'ala rasulullahi sallallahu alayhi wa sallam thalathata ayyamin wa layalihinna lil musafiri wa yawman wa laylatan lil muqimi ya ana jeung sot ya'ala rasulullah ne mai rasulullah la breh breh leu wing ne មាន ន័យ ថា រ៉ាស៊ូលុល្លោះ ហិសសាឡាម បាន កំណត់ 3 ថ្ងៃ 3 យប់ សម្រាប់ អ្នក ធ្វើ ដំណើរ គឺ ដំណើរ ស្របច្បាប់ ដំណើរ គ្រប់ ចំនួន និង 1 ថ្ងៃ 1 យប់ សម្រាប់ អ្នក មូលដ្ឋាន នេះ ជា ផាសតា ហិសៃណា លី គាត់ ជា កូន ប្រសា របស់ នាប៊ី ផង ហើយ គាត់ ជា ដូន មួយ របស់ នាប៊ី យើង មូហាម៉ាត់ សល្លល្លាហុ មក ដែរ គាត់ ឃើញ ថា នាប៊ី លោក ធ្វើ ដូច នេះ នេះ ជា ចំណុច យោង របស់ យើង មាន ន័យ ក្នុង សាសនា អ៊ីស្លាម យើង ឃើញ ថា ចំណុច យោង នៃ អ៊ីបាដាត នេះ គឺ មាន បញ្ជាក់ ពី ទង្វើ របស់ រ៉ាស៊ូលុល្លោះ ហិសសាឡាម ផ្ទាល់ តែ ម្ដង អញ្ចឹង យើង ចាំ ទាំង អស់ គ្នា ថា មិន ណា មួយ ថ្ងៃ មួយ យប់ សម្រាប់ អ្នក មូលដ្ឋាន 3 ថ្ងៃ 3 យប់ សម្រាប់ អ្នក ធ្វើ ដំណើរ ចំណុច ទី 5 ប្រការ ដែល នាំ ឲ្យ ខូច ការ ជួប អញ្ចឹង យើង បាន លើក សារ ឲ្យ អំពី របៀប របប នៃ ការ ជួប លក្ខខណ្ឌ ផ្សេង ផ្សេង ជាមួយ នឹង រយៈ ពេល ឥឡូវ នេះ យើង ធ្វើ ម៉េច ឲ្យ យើង ស្វែង យល់ ឲ្យ ច្បាស់ ថា តើ ប្រការ ណា ខ្លះ ដែល នាំ ឲ្យ ខូច ដូចយើងរៀន សម្រាប់ យ៉ាង ទេ ណា ការណា ដែល ខូច សម្រាប់ យ៉ាង មាន អី ខ្លះ នេះ គឺ ប្រការ ដែល នាំ ឲ្យ ខូច ការ ជួប របស់ យើង នេះ គឺ មាន អី ខ្លះ ទី 1 ពេល ដែល ពេល ណា កើត ឡើង នៅ ទង្វើ អ្វី មួយ ដែល នាំ ដល់ ការ ចាំ បាច់ ត្រូវ មុជ ទឹក សម្អាត គឺ វា បណ្ដាល ឲ្យ ខូច ការ ជួប ហើយ មាន ន័យ ថា ដូច ជា អ្នក មាន យូនប គាត់ មិន ត្រូវ មុជ ទឹក សម្អាត ខ្លួន ទាំង អស់ អញ្ចឹង វា ត្រូវ តែ ដក ស្រោម ជើង គេ អានេះ ខក នេះ លេង ហើយ លេង បាន ជួប ហើយ កាលនេះ គេ ពន្យល់ ចឹង ណា យោង ទៅ លើ ហាឌីស ដែល នាំ មក ដោយ សុហ្វាន បិន អាហ្សាល បាន និយាយ ថា កាណ នាប៊ី សល្លល្លោះ អាឡៃហិ វ៉ាសាឡាម យ៉ាមូរូណា អ៊ីដា គុណា សុហ្វរា អល្លា នាន្ហ្សិអា ខិហ្វាហ្វាណា ثلاثة أيام وليالهن إلا من janabatin yeah មាន ន័យ ថា នាប៊ី បាន ប្រើ ពួក យើង ពេល ណា ពួក យើង ធ្វើ ដំណើរ គឺ ពួក យើង មិន ត្រូវ ដោះ ស្បែក ជើង ឃ្លប់ ស្រោម ជើង ឃ្លប់ ណា របស់ ពួក យើង ក្នុង រយៈ ពេល 3 ថ្ងៃ 3 យប់ លើក លែង តែ ពេល មាន យូនប ប៉ុណ្ណោះ ត្រូវ ដោះ ចេញ ហើយ ដោយ យ៉ាង រំលឹក បាញ់ មិញ ថា កាលណា យើង មាន យូនប យើង មិន ទឹក សម្អាត ខ្លួន ទាំង អស់ ចឹង ត្រូវ តែ ដោះ ចេញ ហើយ ចឹង វា ផុត ដែរ
ណាបើមិនចឹងទេយើងអាចប្រើបានរយៈពេល3ថ្ងៃ3យប់នឹងនេះជាអំណះអំណាងសម្រាប់ប្រការដែលនាំមកខូចការជួតទៅលើស្រោមជើងខ្លួននេះឯងប្រការទី2ឬក៏ចំណុចទី2ដែលនាំមកខូចការជួតនោះដែរពេលលេចចេញកន្លែងចាំបាច់មានន័យថាលេចចេញកន្លែងកតបកិច្ចយកវុឌ្ឍខ្លះមានន័យថាលេចចេញផ្នែកខ្លះនៃជើងគឺបណ្ដាលឲ្យខូចការជួតនោះហើយឥឡូវឧទាហរណ៍នៅពាក់ស្រោមជើងធម្មតាក៏ប៉ុន្តែទៅទាញវាឲ្យផុតផ្នែកជើងឬក៏វាទាញវាឲ្យផុតកន្លែងដែលវាយឹបត្រក្រោបអានេះខូចហ៎ខូចហ៎ការជួតហ្នឹងបើយើងចង់ជួតឡើងវិញតោះតែយើងរៀបរាប់ពីខាងដើមមកវិញមានន័យថាពេលយើងទៅសម្ប័យយ៉ាងហើយលាងជើងលើកអីហ៎សក់ស្រោមជើងចូលវិញទៅគិតពីពេលនឹងទៀតទៅអញ្ចឹងករណីនេះណាប៉ុន្តែបើសិនជាការលេចចេញនេះអចេតនាឧទាហរណ៍ថាដើរទៅវាធ្ពក់នៅស្អីបន្តិចក៏វាផុតមកផុតតែភ្នែកជើងហ្នឹងក៏យើងស្ទុះទាញបញ្ចូលមកវិញមកអាហ្នឹងមានន័យថាមិនមែនចាត់ទុកជាការលេចដោយចេតនាទេអាហ្នឹងអត់អីទេប៉ុន្តែបើសិនជាយើងទៅទាញចេញដឹងថាហ្នឹងអញ្ចឹងហើយទាញឲ្យផុតខ្នាតជើងគឺខុសហើយឬក៏ត្រឹមមិនផុតទាំងអស់ប៉ុន្តែផុតផ្នែកណាមួយនៃខ្នាតជើងដែលចាំបាច់ត្រូវយកទៅសម្បីយ៉ាងគឺនាំឲ្យខូចការជួតនោះហើយយ៉ានេះជាប្រការទី2ដែលនាំឲ្យខូចការជួតទី3ការដោះស្បែកជើងគ្រប់ទាំងពីរចេញតែម្ដងគឺខូចហើយការជួតនោះហើយបើដោះតែមួយដូចជាការដោះទាំងពីរដែរដែលយោងទៅលើការយល់ឃើញរបស់ភាគច្រើនរបស់អ៊ុលម៉ាអ៊ីស្លាមអញ្ចឹងបើសិនជាយើងអានាពេលដែលពាក់ហើយស្របច្បាប់ហើយពេលដែលយើងជួតហើយយើងកុំដោះអស់រហូតដល់ពេលដែលផុតរយៈពេលបើវាបើយើងនៅបន្តប្រើណាអញ្ចឹងកាលណាដោះចេញខូចហើយទោះបីដោះមួយជំហៀងក៏ដោយកន្លែងនេះហើយឡើងនឹងលើកបច្ចៈប្រាប់អ៊ុលម៉ាខ្លះក៏មានទស្សនៈថាក្រោយពីយើងយកទៅសម្បេះយ៉ាងហើយជួតស្រោមជើងហើយដោះស្រោមជើងចេញតើទឹកសម្បេះយ៉ាងនឹងខូចឬក៏អត់អានេះសាឡាចាំចុងក្រោយចាំលើករំលឹកមិនស្អាឡានេះប្រការទី4ដែលនាំឲ្យខូចការជួតនោះដែរគឺការផុតរយៈពេលអនុញ្ញាតឲ្យជួតគឺខូចហើយការជួតនោះព្រោះថាការជួតត្រូវមានរយៈពេលកំណត់ច្បាស់លាស់ពីច្បាប់ពោលគឺគេមិនអនុញ្ញាតឲ្យថែមលើសពីរយៈពេលកំណត់ដោយយោងទៅលើហាឌីសជាច្រើនដែលបានបញ្ជាក់អំពីពេលវេលាកំណត់អញ្ចឹងមានន័យថាផុតពេលអ្នកមូលដ្ឋានមិនអាចលើសពីមួយថ្ងៃមួយយប់ទេហើយអ្នកធ្វើដំណើរមិនអាចលើសពី3ថ្ងៃ3យប់ទេចាកាលណាលើសពេលរបស់វាទោះបីជាជួតក៏ដោយក៏មិនសះដែរចាត់ទុកជាការខូចហើយកាលណាជួតហ្នឹងណាលើសអញ្ចឹងមានតែ4ចំណុចនេះទេដែលតាក់ទងនឹងប្រការដែលនាំមកខូចការជួតលើស្រោមជើងរបស់យើងដែលយើងប្រើប្រាស់ចំណុចទី6នឹងមេរៀនរបស់យើងការចាប់ដើមនៃពេលវេលាជួតមានន័យថាគេរត់គេចាប់ដើមរាប់មួយថ្ងៃមួយយប់រាប់ពីពេលណាឬក៏រាប់3ថ្ងៃ3យប់នេះគឺរាប់ពីពេលណាយើងដឹងមកវាការចាប់ដើមនៃពេលវេលាជូតគឺត្រូវគិតពីពេលខូចវុឌ្ឍបន្ទាប់ពីការពាក់វាហើយឃើញទេមិនមែនគិតពេលពាក់ទេណាគិតពីពេលខូចវុឌ្ឍអានេះយើងមើលការបញ្យលបន្តទៀតឧទាហរណ៍ថាបុគ្គលម្នាក់គាត់បានយកវុឌ្ឍដើម្បីសាឡាត់សុបូហើយគាត់បានពាក់ស្រោមជើងឃ្លុំទាំងពីរលុះក្រោយពីព្រះអាទិត្យបានរះគាត់ក៏ខូចវុឌ្ឍខូចទៅសម្បយ៉ាងហើយមិនទាន់បានយកវាវិញទេឃើញទេលុះពេលចូលបទូសហូតគាត់ក៏យកវុឌ្ឍដើម្បីសាឡាត់សហូតដូច្នេះរយៈពេលគឺគេចាប់ផ្ដើមគិតពីពេលព្រះអាទិត្យរះពេលខូចវុឌ្ឍឃើញទេគេចាប់ព្រឹកពីពេលហ្នឹងទៅណាមួយថ្ងៃមួយយប់គិតពេលហ្នឹងតើប៉ុន្តែមានអ៊ុលម៉ាអ៊ីស្លាមមួយចំនួនបានលើកឡើងថាគឺចាប់ផ្ដើមគេគិតពេលនេះគឺពេលយកវុឌ្ឍមុនសឡាត់ស៊ូហូតមានន័យថាចាប់ផ្ដើមពីពេលជូតក្រោយខូចវុឌ្ឍខុសតែប៉ុណ្្នឹងទេតើណាមិញណាឡើយនឹងណាគេចាប់យើងគិតពីចាប់ផ្ដើមពេលដែលខូចវុឌ្ឍអមមិញសបុះមិញខូចថ្ងៃរះខូចគិតពីហ្នឹងតើមួយថ្ងៃមួយយប់តើហើយមានទស្សនៈមួយទៀតថាខូចពីពេលដែលយើងចាប់ផ្ដើមយកទឹកសម្បះយ៉ាងណាហើយដែលបន្ទាប់ពីការខូចខូចទឹកវុឌ្ឍនោះអញ្ចឹងបើឧទាហរណ៍មាញ់មិញមានន័យថាចាប់ពីពេលសហូតទៅអញ្ចឹងយើងយកមួយណាល្អជាការប្រសើរយើងគិតយកចំណុចដែលចាប់ផ្ដើមខូចវុឌ្ឍទៅដោយសារអីវាខុសគ្នាតែបន្តិចបន្តួចទេហើយវាស្លាប់មាត់ជាងនេះវាស្លាប់មាត់ជាងណាអានេះអានេះការជ្រើសរើសរបស់យើងទេចំណុចទី7ការជូតលើបងរុំ
lơ chnuot khbal borah rư satrey chong nje tha bong rom ka ni khư mien mot tabau mot ay tau jeung rom tau na doy ban romlek knong ka romlek mdon hai chek kana jeung hukom ve chuot na yang mech hay doy khnie dai chuot lơ sal lu pro na hay bo mai mai chuot lơ ay khimar kama sangko ay nang ta hukom ve ke kit yang mech bu anya ni pe da jeung yu tu sam ba yang chong ke leuk lang tha bong rom samrap Crip chang, we mean a bong room class and rap crip chang, perhaps you proud of Jim and Selan and Kinney Huin. Oh, and get how eh? Room with all lang saw, saw up chilling the chill clap back to your clap trigger. Oh, the bong and Tom and again. Could you but that her room and Ning Selan, proud some rap rub chang, done by our ring, Ningi, kiss us by. How Kater Jude, Lurvy, do you die? Ca chút lơ bong sắt đai rum đồng bài chân thông mà đá dân khơi tha nẹt lắc ruột nặng chả ơn rồi đó rum chương từng mũi của miến nẹt lắc đai từng mũi của miến hai bên rồi đó cả lái nẹt tới giờ tôi xin bài giảng chân không cả lần này đi pro sân bà pe kia mình ham rồi co cá chia bán luôn mình tới bán cho bà ham thập bát tất cái ham thế những ai chút phi lơ đừng từ trâm cùng rất khná đai được cái chương đại bẹp pon nên cả lái về giúp cho tôi xin bài giảng chứ bất kỳ rôm chương từng mùn dân chút trong đập này chương thì anh nói rụng lực hay rụng lực tiết tháp rõ sân bà không cả này ai chút vì lỡ bán mình lại tực chiếc hỏi mình nóm ở bạc bọt lo chủ ngư nâng tế rồi cầu về vì mình nóm ở phần dìa phê nóng ca chia thế đúng anh nói chăm phơ tại bơ cả này khác rồi bán cho bạc hàm thầm mà nàng ở nhà đó bạc tực bạc hàm lại xin ra từ lỡ phê hàm tháng không ai bạc tực ấy rồi dạ phê bần đi bần đi anh nói cứ dưng bà lên bằng ai rồi khuôn ở đây thì cả này nữa và ta lại nick chọn như thà bờ sân chỉ khi ăn ở nhà để chuột cứ dùng chuột trâm cầm rách à về giờ vẽ đại crop đại bong đại nó cứ cái lại này vô tôi sẽ bày giảng và giúp bạn tiền xong phải đấy chẳng nick cứ khi ai chuột lừa việc bán đòi miến cho lừa lẹ hàn muối cứ trâm cầm rách trời cà bận đó rồi nè tại bờ lướt vì đầm rơi cà cứ trời dột chỉnh rồi chỉnh mình chúng bác anh ở nhà ở chút lưu vi bán tiền hạt đế tối hạt đế thông hai ca pra vi mình trở bàn chú bác cùng nó để dạy phê lời chân chân dễ không cả đến đây đài dân kết chú bác kia bằng phần dìa với bật thai em thà ông bác thật là nâng tôi rung đầy cả lại phải giúp dư tôi xin bài giảng và ta có mình hạt đế tối rất có hạt đế thông hạt đế thông dân đáng cứ mình dù nộp chẳng bà tôi bây chỉ trở xâm án hạt đế tối dư tôi xin bài giảng rất có trông mối tức là mình dù nộp comment và giúp tôi vô trên cái này đây cho gì chẳng đó hãy tôi bây giờ phê du cả đời ông anh là khác tôi lục bua mà khai vì khai tôi từ rôm anh là khác cả lát nam tới có để dễ phê đến hồ công mấy anh ở nhà đã chút tùy lửa bàn mình bài chấm vô trình thì nếu của chú bác bạn lựa là được này tôi cứ ai chút ban rồi hốt đọt phê đọa trình tên ai chi rồi còn phê chia sạch ba ơi rồi bua đây nơi khẳng cao miền này cứ dễ phê phần mang cả đời chú bác anh ở nhà nói hồi tự phát tăng chấm phô bánh hà ní cứ ca chút lơ bong rôm cứ chỉ ca chạm bạch hai ca chạm bạch ní việc ca miên chỉ thông ở đá hai mình miên phiếp khó khăn rồi viên hạt đất tốt nâng hạt đất thông lại nhé ạ khó khăn ní tì ít chút chắc đôi khi đại ca chút lơ chút nuốt các bà rõ thì qua bà rõ tầm lá từ lơ xa đẹp bẹ tổ tổ gọt bẹ nữa nè xua thay dừng chút nhờ mình phô cứ ở vây đẹp bẹ lơ các bà hai crop lơ vi crop lơ vi crop lơ các bà từng bố nữa phát tăng bệnh chạy chuẩn buộc bệnh hà ní cư hà đế đại nôm mốc đói al mù ghi rõ bên sụa bạc radiyallahu anhu quát bàn dạy thả bất nạ nabi sallallahu alaihi sallam bàn chút lưu chnút các ba đồ bỏ lúc nâng lưu phânay khẳng lưu thang nâng lưu sư bài chương khlúc tầng bì đồ bỏ lúc chân chị thông bà đa chế mấy tệ tôn bệnh hà tổ tổ nó quát vẹt xa lò chân ca chút ní mình mến chút lưu xa lò sốt tì bây giờ tôi xin bài giảng nữa cứ dừng ai sao hôm nay đồng tất nắng cứ chút thằng ngà phóng chóp chùm môi nữa sao bọc qua tập cáo ở nước bàn chân trong xong nay từ lưu thằng ngà ní cứ bày các bán đưa cỏ sọ chóp chùm môi nắng sao bọc qua tới cần bạch đó cho nó hố đó cáo hết anh bơm một bình màu vẫn thấy ở miếng chóp chùm môi nắng thằng ngà bọc qua đây là để sọ nó bị thằng lớn đó tệ tôi đừng có bán năng ảnh nó không còn biết hãy tìm một cái đó nó có trong xong nay từ lưu chẳng bọc qua khơi là bí lượng thừa được này hạt đế đại bệnh chạy tháp bệnh là bị chuột lơ xoay chiên khlup từng pi nâng lơ chuột các bạn có hạt đế bằng hai tập há cứ ai chuột bàn ăn miên chạm bạch trời tái đọt từng ở tiền chẳng bàn gì tổ khắc quật tha quật sừng kết khơi chuyển chiết
បរទេសដែលគាត់ចង់សម្ដៅទៅលើជនជាតិអារ៉ាប់មួយចំនួនដែលគាត់មកស្រុកយើងហើយគាត់ទៅយុទ្ធសម្បិយ៉ាងគាត់ថាគេអត់ដោះសាលគេចេញទាំងអស់ទេគេជូតពីលើនឹងចឹងនេះជាអ្វីដែលគេធ្វើទៅតាមសុណាស់របស់នប៊ីយើងមូហាម៉ាឌុនសុលឡោះអាឡៃសាឡាមការជូតលើឈ្នួតក្បាលគ្មានពេលវេលាកំណត់ឡើយតែជាការប្រសើរគឺមិនត្រូវជូតវាទេលុះត្រាតែពេលពាក់វាក្នុងភាពជ្រះស្អាតនិងក្នុងពេលវេលាកំណត់សម្រាប់ការជូតស្បែកជើងគ្រប់ដែរចង់និយាយថាដូចវិញបាញ់មិញថាវាអត់មានច្បាប់បង្ហាញថាកំណត់ទេការជូតលើឈ្នួតក្បាលនេះក៏ប៉ុន្តែយល់ល្អវាគិតទៅតាមការជូតលើស្រោមជើងគ្រប់ទៅហើយពេលដែលពាក់វាធម្មតាពេលដែលពាក់វាគឺពាក់នៅពេលដែលគាត់មានទឹកសម្បាយ៉ាងហើយចំណែកឯឈ្នួតក្បាលរបស់ស្ត្រីភេទវិញគឺអ្វីដែលគ្របជិតក្បាលរបស់នាងតែជាការប្រសើរនាងមិនត្រូវជូតលើវាទេលុះត្រាតែពេលណាមានភាពលំបាកក្នុងការដោះវាចេញឃើញទេឬដោយសារមានជំងឺឬមានលក្ខណៈប្រហាក់ប្រហែលនេះចឹងចង់សម្ដៅទៅលើថាបើជាការល្អគឺមិនគប្បីជូតលើឈ្នួតក្បាលទេមិនមិនប៉ុន្តែលក្ខណៈពិសេសឡើយមិនក្នុងការលំបាកយ៉ាងម៉េចវាលំបាកជួនកាលវាអាចចេះជួនកាលមិនធ្វើដំណើរហើយកន្លែងទីប្រជុំជនហ្នឹងគឺមានបរិសដែលមិនមែនជាអ៊ីស្លាមបរិសភេទអាចអញ្ចឹងណាចឹងក្នុងករណីនេះឲ្យយើងត្រូវការបាត់បាំងអោរអត់អញ្ចឹងអាចថាយើងបង្ហើបខាងក្រៅមុខបន្តិចទៅកន្លែងទៅសម្បីយ៉ាងបាំងឲ្យជិតកុំលាត់ទាំងអស់ឲ្យសោះចឹងកន្លែងនេះគឺធ្វើបានដោយសារយើងត្រូវតែអនុវត្តអញ្ចឹងហើយព្រោះកាលណាយើងយកធីម៉ាយកកម៉ាចេញពីក្បាលទាំងអស់ជាការរបាត់អោរអត់ហើយហើយមិនមិនដឹងស្រាប់ហើយថាអោរអត់របស់មិនមិនគឺត្រូវបានច្បាប់ហាមហើយគេរឹតបន្តឹងចំពោះបញ្ហានេះជាយើងមើលការការណែនាំរបស់ច្បាប់គឺអាចធ្វើដោយដោយការស្រួលណាគាត់នៅបង្ហាត់ទេឬក៏មានជំងឺឧទាហរណ៍សង្កត់យើងនឹងណាបើដូចនិយាយបាញ់មិញគឺឲ្យវាជាប់សក់ខាងមុខខ្លះទៅមិនទាំងអស់ទេណាយ៉ាមិនទាំងអស់ទេយ៉ាបើក្នុងករណីសក់សើមដោយសារកំភែនឬក៏ផ្សេងពីវាព្រោះអ្នកខ្លះគាត់ប្រាប់វាអប់កំភែនណាគេហៅថាបន្ទុំកំភែនមិនយកទៅបន្ទុំនឹងសក់ពុកក៏មានអីណាប៊ីសុនណាស់ណាប៊ីលោកធ្វើពុកមាត់ក៏អញ្ចឹងពុកចកាក៏ធ្វើអញ្ចឹងអញ្ចឹងក្នុងករណីដែលកំភែនវាសើមឬក៏ផ្សេងពីវានេះក៏អាចជូតលើវាបានដែរឃើញទេអត់ខុសអីទេយោងទៅលើទង្វើរបស់ណាប៊ីសុសឡាមនិងយោងទៅលើលក្ខណៈទូទៅនៃការជំរះសម្បត្តិក្បាលដែលវាផ្ដល់ឲ្យនៅភាពងាយស្រួលសម្រាប់ប្រជាពលរដ្ឋសម័យនេះគឺសម័យណាប៊ីយើងមូហាម៉ាឌុនសុសឡាមចេះនេះគឺជារបៀបរបបនៃការជូតស្បែកច្រោមជើងឬក៏ជូតលើឈ្នួតក្បាលរបស់យើងដែលច្បាប់តម្រូវឲ្យយើងឃើញថាវាជាការមួយងាយស្រួលមិនមានការលំបាកទេសម្រួលព្រោះការជូតនេះជំនួសនឹងការលំបាកចឹងកាលណាអ្វីដែលជំនួសនឹងការលំបាកគឺវាប្រកបជាស្រួលជាងអាធិបតាមរបស់វាហើយហ៎